កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនោមម៉ូកេមន្ទីរព្យាបាលធ្មេញបច្ចឹមជាមន្ទីរព្យាបាលធ្មេញឈានម៉ូកេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ផ្ដល់ដល់និស្សិតការអប់រំជំនាញនិងចំណេះដឹងខ្ពស់ដើម្បីទទួលបានភាពជោគជ័យធនាគារ Eslida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗជំរាបសួរលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយប្រាក់ធីតាលោកអធុនត្រូវតុលាការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យដោយមេសហជីពពីររូបទៀតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបញ្ជាក់ថារៀនអង់គ្លេសគឺឲ្យចេះគឺជួយកម្ពុជាអាជ្ញាធរអប្សរាបំភ្លឺជំវិញការឆ្លាក់អក្សរបរទេសនៅលើជញ្ជាំងប្រាសាទអង្គររីឯព័ត៌មានអន្តរជាតិនៅរុស្ស៊ីអាជ្ញាធរទើបឃាត់ខ្លួនមហាសេដ្ឋីម្នាក់ពីបទលាងលុយលោកអូបាម៉ាបង្ហាញពីផែនការសកម្មភាពប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងអេបូឡាRFI មិនខុសពីមេសហជីពពីរូបផ្សេងទៀតដែរបន្ទាប់ពីធ្វើការសាកសួរពេញមួយព្រឹកនៅថ្ងៃប្រហ័ននេះចៅក្រមតុលាការសាលាដំបងរាជធានីភ្នំពេញបានសម្រេចដាក់ឲ្យលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថា CKDU គឺស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយភ្ជាប់នៅលក្ខខណ្ឌវណ្ណសគុន្ធាលំអិតព័ត៌មាននេះលោកអាតុនគឺជាមេសហជីពកម្មករទី3ហើយដែលត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញបានកម្រិតសិទ្ធិសេរីភាពព្រោះតែពាក់ព័ន្ធរឿងរ៉ាវហិង្សាលើផ្លូវវែងសែងកាលពីដើមឆ្នាំ2014នេះតុលាការបានចាប់ប្រកាន់លោកអាតុន4ករណីរួមមានហិង្សាដោយចេតនាមានស្ថានធ្ងន់ទោសធ្វើឲ្យខូចខាតដោយចេតនាមានស្ថានធ្ងន់ទោសគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ហាអ្វីមួយនិងប្រើមធ្យោបាយដើម្បីជាឧបសគ្គដល់ចរាចរណ៍សាធារណៈប្រឈមនឹងបទចោទនេះតុលាការបានកំណត់មិនឲ្យលោកអាត់ធុនប្តូរលំនៅឋានត្រូវចូលមកកាន់តុលាការតាមការកោះហៅត្រូវចូលទៅបង្ហាញខ្លួននៅសាលសង្កាត់បឹងទំពុនមួយខែម្ដងមិនឲ្យទៅកាន់ចំណុចសួនឧស្សាហកម្មកាណាយ៉ានិងមិនឲ្យជួបជាមួយកម្មករនៅសួនឧស្សាហកម្មកាណាយ៉ានៅផ្លូវវែងផ្សេងជាដើមលោកអាត់ធុនបានហៅការសម្រេចរបស់តុលាការនេះថាមានចេតនាបិទសិទ្ធិសេរីភាពមិនឲ្យរូបលោកដែលជាមេសហជីពមួយរូបធ្វើសកម្មភាពនានាដើម្បីជួយដល់កម្មកររួមទាំងការចរចាដំឡើងប្រាក់ឈ្នួលដល់កម្មករផងដែរយ៉ាងណាក៏ដោយប្រធានសហជីព CKDU រូបនេះបានប្រកាសចំហថានឹងមិនគោរពតាមការសម្រេចរបស់តុលាការទាំងស្រុងនោះទេគឺនៅតែធ្វើសកម្មភាពជួយកម្មករដដែលតាមដែលអាចធ្វើទៅបានសូមបញ្ជាក់ថាកន្លងមកសាលាដំបងរាជធានីភ្នំពេញបានដាក់ឲ្យមេសហជីព2នាក់រួចមកហើយឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយភ្ជាប់ជាមួយលក្ខខណ្ឌនោះគឺលោកប៉ៅស៊ីណាប្រធានសហព័ន្ធសហជីពចលនាកម្មករនិងលោកជាមនីប្រធានសហជីពស្រីកម្មករកម្ពុជាពាក់ព័ន្ធនឹងបទចោទស្រដៀងគ្នានេះដែរដោយឡែកមេសហជីពកម្មករផ្សេងទៀតដែលរួមមានលោកស្រីមុំញឹមប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវិជ្ជាភ័ណ្ឌកាត់ដេរកម្ពុជាលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសហព័ន្ធសហជីពកម្ពុជានិងលោករងឈុនប្រធានសហភាពសហជីពកម្ពុជាក៏ត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញកោះហៅឲ្យចូលទៅបំភ្លឺជាបន្តបន្ទាប់នៅពេលខាងមុខនេះផងដែរបន្ទាប់ពីកិច្ចប្រជុំត្រីភាគីរវាងក្រសួងការងារនិងដំណើរនយោជកនិងមេដឹកនាំសហជីពកម្មករបានបិទបញ្ចប់កាលពីថ្ងៃម្សិលមិញក្រសួងការងារបានចេញសេចក្តីប្រកាសព័ត៌មានមួយប្រកាសពីលទ្ធផលនៃសិក្ខាសាលាពិគ្រោះយោបល់ត្រីភាគីថ្នាក់ជាតិស្តីពីលក្ខណៈវិនិច្ឆ័យផ្នែកសង្គមនិងសេដ្ឋកិច្ចសម្រាប់ដំណើរការកំណត់ប្រាក់ឈ្នួលអបបរមានៅកម្ពុជាក្រោយពីស្ដាប់បទបង្ហាញបទអន្តរាគមន៍របស់ភាគីទាំង3រួចមកអង្គសិក្ខាសាលាបានទទួលនៅលទ្ធផលចំនួន3គឺភាគីទាំង3បានឯកភាពទទួលយកទិន្នន័យរបស់គណៈកម្មការប្រឹក្សាការងារព្រមទាំងប្រើប្រាស់ទិន្នន័យនេះជាមូលដ្ឋានសម្រាប់ធ្វើការពិភាក្សាគ្នាក្នុងគណៈកម្មការប្រាក់ឈ្នួលអបបរមាសន្យាយកការចរចាប្រាក់ឈ្នួលអបបរមាជានិច្ចបដិញ្ញាបន្តធ្វើការងារជាមួយនឹងគ្នាក្នុងការលើកស្ទួយកេរ្តិ៍ឈ្មោះវិស័យវិជ្ជាភ័ណ្ឌនិងកាត់ដេរសម្លៀកបំពាក់នៅកម្ពុជានិងស្នើបន្តការសិក្សាស្រាវជ្រាវប្រាក់ឈ្នួលអបបរមានិងផលប៉ះពាល់លើទីផ្សារការងារនិងមុខរបរនៅកម្ពុជាហើយតាក់ទងទៅនឹងការទាមទារដំឡើងប្រាក់ខែវិញនេះដែរលោកសំនាងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសនៅចំពោះមុខកម្មករកម្មការិនីរោងចក្រកាត់ដេរជាច្រើនរយនាក់នៅមុខក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈថាលោកគាំទ្រការស្នើសុំប្រាក់ឈ្នួលរបស់កម្មករឲ្យដល់$177មេដឹកនាំគណៈបកប្រឆាំងដែលទើបតែវិលត្រឡប់ពីបរទេសវិញនៅថ្ងៃប្រហ័ននេះបានសុំឲ្យកម្មករ
រួបរวมគ្នាជាមួយនឹងសហជីពទាំងអស់ដើម្បីទាមទារប្រាក់ខែគោលនេះឲ្យបានលោកសំរងស៊ីក៏បានលើកទឹកចិត្តឲ្យពលរដ្ឋណាដែលមានបញ្ហាត្រូវទៅស្វែងរកអន្តរាគមន៍ពីរដ្ឋសភាដោយលោកអះអាងថាឥឡូវនេះតំណាងរាស្ត្រទាំងអស់នឹងរួមគ្នាជួយដោះស្រាយបញ្ហារបស់ពលរដ្ឋការវិលត្រឡប់របស់លោកសំរងស៊ីបានកើតមានឡើងចំពេលដែលក្រុមសហជីពកំពុងតែដឹកនាំកម្មករតវ៉ាសុំដំឡើងប្រាក់ឈ្នួល$177ហើយតាក់ទងទៅនឹងការយល់ព្រមចូលធ្វើការនៅក្នុងរដ្ឋសភារបស់គណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីអះអាងថាសហគមន៍អន្តរជាតិគាំទ្រជំហរនេះហើយពួកគេសង្ឃឹមថាគណៈបក្សសង្គ្រោះជាតិអាចជួយដោះស្រាយបញ្ហាជូនពលរដ្ឋបានដោយមានប្រសិទ្ធភាពដោយប្រើយន្តការសភានេះដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃប្រហ័សទី18កញ្ញានេះបានធ្វើការអំពាវនាវដល់ក្រុមហ៊ុនដឹកជញ្ជូននិងម្ចាស់រថយន្តឈ្នួលទាំងអស់កុំដំឡើងថ្លៃដឹកជញ្ជូននៅក្នុងឱកាសថ្ងៃបុណ្យភ្ជុំបិណ្ឌការថ្លែងរបស់លោកហ៊ុនសែនដូចនេះបានធ្វើឡើងខណៈដែលលោកបានចូលរួមជាអធិបតីនៅក្នុងពិធីផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2014និង2018នៅក្នុងសន្តាគារ Sofitel ភ្នំពេញសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនធ្វើម៉េចកុំឲ្យរដូវភ្ជុំម្ដងបន្ទាប់ពីថ្ងៃភ្ជុំហើយគេធ្វើការបូកសរុបស្លាប់ប៉ុណ្ណេះរបួសប៉ុណ្ណេះខូចឡានប៉ុណ្ណេះខូចម៉ូតូប៉ុណ្ណេះច្រើនពេកហើយម្យ៉ាងទៀតក៏សូមអំពាវនាវចំពោះម្ចាស់រថយន្តទាំងរថយន្តឈ្នួលធំរថយន្តតាក់ស៊ីសូមមេត្តាកុំដំឡើងថ្លៃព្រោះប្រជាពលរដ្ឋជាពិសេសកម្មករកម្មការិនីធ្វើដំណើរទៅស្រុកច្រើនណាស់ដើម្បីចូលរួមភ្ជុំបិណ្ឌនេះអញ្ចឹងសូមមេត្តាកុំដំឡើងថ្លៃឲ្យតែពេលបុណ្យទានម្ដងគឺមានការតម្លើងថ្លៃអញ្ចឹងគឺសូមអំពាវនាវចំពោះអ្នកបងប្អូនទាំងឡាយគឺខិតខំរក្សាសន្តិសុខផ្ទាល់ខ្លួនលើបញ្ហាបើកបរអរគុណញឹមសផលដែលបានរៀបចំសម្លេងរបស់លោកហ៊ុនសែនអំបញ្ញមិញនេះក្រោយពីកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរនិងភាសាអង់គ្លេសបានចុះផ្សាយអត្ថបទដាក់ចំណងជើងថា Nagavel គ្រោងសាងសង់ Naga 3នៅលើដីពុទ្ធសាសនបណ្ឌិតនៅថ្ងៃទី17កញ្ញាម្សិលមិញក្រសួងធម្មការនិងសាសនាបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មភ្លាមៗដែរដោយបដិសេធយ៉ាងដាច់ខាតថាក្រសួងពុំដែលមានគោលការណ៍គិតគូរដល់ការវិនិយោគឬក៏លក់វិទ្យាស្ថានពុទ្ធសាសនបណ្ឌិតដល់ក្រុមហ៊ុនឯកជននេះឡើយហើយរាល់បណ្ដាក្រុមហ៊ុនក្រសួងធម្មការបានបញ្ជាក់ថាការចុះផ្សាយរបស់កាសែតនេះគឺផ្ទុយនឹងការពិតដោយសារតែបច្ចុប្បន្នវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតកំពុងតែដំណើរការងាររបស់ខ្លួនជាប្រក្រតីរួមទាំងបានលើកគម្រោងថវិកាជាតិដើម្បីជួសជុលកែលម្អនិងសាងសង់អគារថ្មី4ឬក៏5ជាន់ទៀតនៅក្នុងទីតាំងវិទ្យាស្ថាននោះសូមបញ្ជាក់ថាកាសែតភ្នំពេញប៉ុស្តិ៍បានស្រង់សម្ដីប្រធានផ្នែកហិរញ្ញវត្ថុរបស់ក្រុមហ៊ុន Nagacorp មកបញ្ជាក់ថាក្រុមហ៊ុនពួកគេកំពុងតែពិភាក្សាជាមួយនឹងអាជ្ញាធរយកដីពុទ្ធសាសនបណ្ឌិតសាងសង់ Naga 3ដែលជាសន្តាគារដោយមិនមានប្រតិបត្តិការលេងល្បែងនោះទេលោកសុនចន្ទថុលបានជំរុញឲ្យសិស្សនិស្សិតណាដែលចេះភាសាអង់គ្លេសច្បាស់លាស់ឬក៏មិនទាន់បានរៀនភាសាអង់គ្លេសឲ្យទៅចុះឈ្មោះរៀនភាសាអង់គ្លេសនៅថ្ងៃនេះភ្លាមរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាថ្លែងថាកាលណាប្រជាជនកម្ពុជាចេះភាសាអង់គ្លេសបានច្បាស់គឺមានន័យថាជួយប្រទេសកម្ពុជាឲ្យជោគជ័យនៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015នៅចំពោះមុខមនុស្សជិត 2000 នាក់នៅក្នុងសិក្ខាសាលាព្រឹកមិញនៅឯវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកទេសរដ្ឋមន្ត្រីបានទទូចឲ្យយុវជនពិចារណាសម្រង់សម្ដីដ៏ល្បីមួយគឺរបស់លោក John Kennedy អតីតប្រធានាធិបតីអាមេរិកឯមៀកជូនព័ត៌មានពិស្ដាអនុប្រធាន General Electric របស់អាមេរិកគឺជាវាគ្មិនដ៏កម្រក្នុងសិក្ខាសាលាដែលរៀបចំជាសេរីដោយក្រសួងពាណិជ្ជកម្មក្រោមការឧបត្ថម្ភរបស់ក្រសួងអប់រំយុវជននិងកីឡាកម្ពុជានិងក្រុមហ៊ុន General Electric ប្រកាសណាស់ព្រឹកមិញនៅឯវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោក John Rice និយាយអង់គ្លេសក្នុងបទអន្តរាគមន៍ដែលផ្ដោតលើភាពជាអ្នកដឹកនាំសម្រាប់និស្សិតបច្ចុប្បន្ននៅពេលដែលកម្ពុជាចូលក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015ដូច្នេះរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានជំរុញឲ្យអ្នកចូលរួមប្រហែល 1,600 នាក់ដែលភាគច្រើនជាយុវជនចុះឈ្មោះរៀនភាសាអង់គ្លេសឲ្យចេះច្បាស់នៅថ្ងៃនេះតែម្ដងលោកសុនចន្ទថុលអះអាងថាប្រជាជនកម្ពុជាចេះអង់គ្លេសច្រើនកម្ពុជានឹងទទួលបានជោគជ័យក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានលោកទេសរដ្ឋមន្ត្រីបានពន្យល់ថាអង់គ្លេសគឺជាភាសាអន្តរជាតិដ៏សំខាន់ក្នុងអាស៊ានទន្ទឹមនឹងនេះដែរលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាដែលជាអតីតបុគ្គលិករបស់ក្រុមហ៊ុន General Electric រយៈពេល16ឆ្នាំដែរនោះបានថ្លែងថាគុំសួរថាប្រទេសរបស់អ្នកអាចធ្វើអ្វីសម្រាប់អ្នក
ចូលសួរថាអ្វីដែលអ្នកអាចធ្វើបានសម្រាប់ប្រទេសរបស់អ្នកដោយត្រាប់តាមសម្រងសម្ដីដ៏ល្បីល្បាញមួយរបស់អតីតប្រធានាធិបតីអាមេរិកដែលបានថ្លែងក្នុងឆ្នាំ1961ពេលដែលលោក John Kennedy ចូលកាន់តំណែងលោកស៊ុនច័ន្ទថុលដែលទើបចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដំបូងនៅឆ្នាំ2013ក្នុងក្របខ័ណ្ឌនៃកំណែទម្រង់គណៈរដ្ឋមន្ត្រីរបស់រដ្ឋាភិបាលអាណត្តិទី5បានចោទសួរថាតើប្រគល់ប្រជែងជាមួយអាស៊ានយ៉ាងម៉េចបើយើងអត់ចេះភាសានឹងអ្វីដែលរដ្ឋមន្ត្រីថ្មីនៃក្រសួងពាណិជ្ជកម្មបារម្ភគឺធនធានមនុស្សពូកែរបស់កម្ពុជាចាក់ចេញទៅធ្វើការនៅបរទេសដែលបង្កឲ្យមានបាតុភូតរំហូរចេញនៃខួរក្បាលហេតុដូច្នេះហើយបានជារដ្ឋាភិបាលកម្ពុជានិងក្រសួងពាណិជ្ជកម្មខិតខំទាក់ទាញអ្នកវិនិយោគបរទេសឲ្យមករកស៊ីនៅកម្ពុជាតាមរយៈការចរចាជាមួយប្រទេសនានាលើពិភពលោកដែលអាចជាទីផ្សារសម្រាប់ទំនិញកម្ពុជាឲ្យលើកលែងពន្ធនាំចូលទាំងស្រុងឬបញ្ចុះអត្រាពន្ធនាំចូលចំពោះទំនិញផលិតនៅក្នុងប្រទេសក្រីក្រនេះតើតើនឹងការអប់រំនេះដែរលោករដ្ឋមន្ត្រីក្រសួងអប់រំគឺលោកហងជុនរុនបានបញ្ជាក់ថាក្រសួងនឹងផ្ដល់និទេសដល់បេក្ខជនប្រឡងដោយពេលមុនដែរលោករដ្ឋមន្ត្រីបញ្យល់ថាប្រសិនបើស្តង់ដារការប្រឡងបាក់ឌុបលើកទី2ដោយលើកទី1ហើយកម្រិតសិស្សដែលប្រឡងជាប់មានចំណេះដឹងដោយសិស្សប្រឡងលើកទី1ដែរនោះគ្មានមូលហេតុអ្វីមិនឲ្យនិទេសនោះទេលោករដ្ឋមន្ត្រីក្រសួងអប់រំបានហៅការប្រឡងបាក់ឌុបឆ្នាំនេះថាជាការវាស់ចំណេះដឹងបើចំណេះដឹងគ្រប់ត្រូវតែមាននិទេសគ្រប់ដូចនេះដែរក្រសួងអប់រំយុវជននិងកីឡាបានជម្រាបជូនថានឹងបដូរកាលបរិច្ឆេទនៃថ្ងៃបវេសនកាលឆ្នាំសិក្សា2014-2015ពីថ្ងៃ1តុលាទៅថ្ងៃទី1ខែវិច្ឆិកាវិញដោយសារតែការប្រឡងបាក់ឌុបលើកទី2ត្រូវធ្វើឡើងនៅថ្ងៃទី13តុលាខាងមុខនេះជាមួយគ្នានោះក្រសួងបានបញ្ជាក់ថានឹងធ្វើកំណែទម្រង់ជាបន្តទៀតអំពីដំណើរការនៅក្នុងឆ្នាំសិក្សា2014-2015ខាងមុខនេះនៅពេលថ្មីនេះមានការផ្សព្វផ្សាយរូបថតនៅលើបណ្ដាញសង្គម Facebook ថាភ្ញៀវទេសចរបរទេសជាជនជាតិវៀតណាមថៃនិងចិនបានសរសេរអក្សរឬក៏ឈ្មោះរបស់ពួកគេនៅលើជញ្ជាំងប្រាសាទអង្គរដែលប្រការនេះបានធ្វើឲ្យខូចខាតដល់សោភ័ណភាពក្បាច់ចម្លាក់នៅលើជញ្ជាំងរាប់ពាន់ឆ្នាំរបស់ប្រទេសកម្ពុជាលោកអ៊ឹមសុករិទ្ធីអនុប្រធាននាយកដ្ឋានផ្សព្វផ្សាយនៃអាជ្ញាធរអប្សរាបានបំភ្លឺថាអក្សរបរទេសទាំងនោះបានកើតមានតាំងពីយូរមកហើយពោលគឺតាំងតែពីមុនប្រាសាទអង្គរត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅដើមទសវត្សរ៍ទី90មកម្លេះតែយ៉ាងណាក៏ដោយអាជ្ញាធរនឹងមិនបណ្តែតបណ្តោយឲ្យភ្ញៀវបរទេសទាំងនោះធ្វើតាមតែអំពើចិត្តរបស់ពួកគេទៀតទេសូមស្ដាប់ប្រសាសន៍របស់លោកអ៊ឹមសុករិទ្ធីគឺយើងមានទិន្នន័យគ្រប់គ្រាន់នឹងប្រាប់ថាអក្សរទាំងអស់នោះគឺបានឆ្លាក់បានសរសេរណាមុនពេលដែលអង្គរយើងនេះចូលជាពិភពលោកនៅឆ្នាំ92គឺថាមានគំនូសនឹងជាសកាយមានអក្សរខ្លះមានតាំងខែបរិច្ឆេទអក្សរខ្លះភាសាខ្លះមានការបរិច្ឆេទភាសាខ្លះក៏អត់មានខ្លះក៏សិទ្ធិឈ្មោះទៅលើគំនូសហ្នឹងគឺមានប្រយោជន៍ខ្លះដែរចំពោះការសិក្សាអំពីប្រវត្តិសាស្ត្រណាប្រវត្តិសាស្ត្របាទហើយក្រោយពេលដែលអាជ្ញាធរបានដាក់ឆ្នាំការពីអីទៅក៏យើងមានច្បាប់ទម្លាប់បានផ្សព្វផ្សាយហើយនឹងមានដាក់ឆ្នាំមើលទៅគឺมันអាចមាននៅក្រោយអក្សរដែលសរសេរនៅលើសាច់ថ្មហ្នឹងมันអាចមានក្រោយមកទេថ្មីនេះទេឬវាអាចមានខ្លះជាមនុស្សយកទឹកខ្មៅទឹកលុបពណ៌សទៅសរសេរគៀនគិលេសណាទិញពីកន្លែងណាដែលវារំលងពីផ្នែករបស់យើងអរគុណសំណប់ដែលបានរៀបចំសម្លេងរបស់លោកអ៊ឹមសុករិទ្ធីអំបញ្ញមិញនេះដោយឡែកក្រុមអ្នកភូមិបឹងកក់នៅព្រឹកថ្ងៃប្រហ័សនេះបានមកប្រមូលផ្ដុំគ្នានៅមុខធនាគារពិភពលោក World Bank ដោយស្នើឲ្យធនាគារនេះរកយុត្តិធម៌ពិតប្រាកដជុំវិញបញ្ហាដីធ្លីនៅក្នុងតំបន់បឹងកក់ជូនដល់ពួកគាត់តាមអ្នកស្រីទេវនីដែលបានថ្លែងនៅក្នុងការប្រមូលផ្ដុំនោះបានចោទថាធនាគារពិភពលោកបានផ្ដល់កញ្ចប់ថវិកាមិនត្រឹមត្រូវនៅក្នុងការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធិនឹងបន្តកិច្ចប្រជុំរបស់ខ្លួននៅថ្ងៃប្រហ័សទី18ខែកញ្ញានេះដើម្បីពិនិត្យទៅលើរបៀបវារៈចំនួន4ក្រោមអធិបតីរបស់លោកសាយឈុំប្រធានស្ដីទីប្រសិទ្ធិកម្ពុជារបៀបវារៈចំនួន4នោះគឺរួមមានពិនិត្យនិងសម្រេចលើបញ្ជីបេក្ខជនចូលឈ្មោះបោះឆ្នោតជ្រើសតាំងជាសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមពិនិត្យលើសំណើសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីស្នើសុំចូលជាសមាជិកនានារបស់ប្រសិទ្ធិនីតិកាលទី3ពិនិត្យនិងសម្រេចអំពីទូនាទីភារកិច្ចនិងសមត្ថកិច្ចរបស់គណៈកម្មការអង្គបោះសម្អាតនិងប្រឆាំងអំពើពុករលួយនិងកំណត់របៀបវារៈនិងកាលបរិច្ឆេទបន្តសម័យប្រជុំលើកទី5សិទ្ធិប្រសិទ្ធិនីតិកាលទី3
អង្គការនិងសមាគមចំនួន3នៅថ្ងៃទី19កញ្ញាស្អែកនេះនឹងរៀបចំវេទិកាយុវជនមួយស្ដីពីផលប៉ះពាល់នៃសេចក្តីព្រាងច្បាប់ស្ដីពីឧក្រិដ្ឋកម្មទាក់ទងទៅនឹងការប្រើប្រាស់អ៊ីនធឺណិតនិងកុំព្យូទ័រលើសិទ្ធិមនុស្សនិងការអភិវឌ្ឍគោលបំណងនៃវេទិកានេះគឺដើម្បីចែករំលែកលទ្ធផលនៃការវិភាគបញ្ហាកង្វល់លើកកម្ពស់ការយល់ដឹងរបស់យុវជននិងការប្រមូលគំនិតយោបល់ឬក៏ទស្សនៈរបស់យុវជនចំពោះផលប៉ះពាល់នៃសេចក្តីព្រាងច្បាប់នេះវេទិកាយុវជននេះនឹងត្រូវធ្វើឡើងនៅក្នុងសាកលវិទ្យាល័យបញ្ញាជាតិចាប់ពីម៉ោង 7:30 នាទីព្រឹកដល់ម៉ោង 12 ថ្ងៃត្រង់យើងផ្ដើមព័ត៌មានជាតិដោយនិយាយអំពីពិភពលោកចាត់វិធានការទប់ស្កាត់មេរោគអេបូឡាកាលពីថ្ងៃអង្គារថ្លែងចេញពីមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺនៅអាត្លង់តាក្នុងរដ្ឋច័រជីលោកប្រធានាធិបតីអូបាម៉ាបានប្រកាសពីផែនការសកម្មភាពប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងអេបូឡាដែលបង្ហាញពីការបង្កើនការយកចិត្តទុកដាក់និងជំនួយរបស់សហរដ្ឋអាមេរិកដើម្បីឆ្លើយតបទៅនឹងការទន្ទឹងរង់ចាំដ៏អន្ទះសាររបស់ពិភពលោកយើងស្ដាប់ហេតុសម្បត្តិបើគិតចាប់តាំងពីដើមឆ្នាំរហូតមកដល់ពាក់កណ្ដាលខែកញ្ញានេះជំងឺឆ្លងអេបូឡាដែលបានរាតត្បាតពិសេសនៅក្នុងប្រទេសចំនួន3នៅទ្វីបអាហ្វ្រិកខាងលិចគឺប្រទេសហ្គីណេ លីបេរីយ៉ានិងសារ៉ាឡេអូនបានសម្លាប់ជីវិតមនុស្សសរុបជាង 2461 នាក់ហើយនេះបើយោងតាមរបាយការណ៍ចុងក្រោយបំផុតរបស់អង្គការសុខភាពពិភពលោក OMSការបង្កើនអន្តរាគមន៍ក្នុងទ្រង់ទ្រាយដ៏ធំរបស់សហរដ្ឋអាមេរិកនៅពេលនេះគឺជាចម្លើយដ៏ស័ក្តិសមដែលពិភពលោករងចាំព្រោះបើទោះប្រទេសរងគ្រោះទាំងនោះនៅម្ខាងមហាសមុទ្រពីអាមេរិកក្តីតែលោកអូបាម៉ាបានមានប្រសាសន៍ថាវាគឺជាជំងឺឆ្លងដែលមិនត្រឹមតែគំរាមកំហែងដល់សន្តិសុខតំបន់ប៉ុណ្ណោះទេតែគឺវាអាចជាការគំរាមកំហែងដល់សន្តិសុខពិភពលោកទាំងមូលប្រសិនបើបណ្ដាប្រទេសរងគ្រោះទាំងនោះត្រូវដួលរលំសេដ្ឋកិច្ចរបស់គេស្រុតចុះដល់បាតនិងប្រសិនបើមនុស្សម្នាមានការភ័យស្លន់ស្លោតែលោកអូបាម៉ាបានធានាដល់ប្រជាជនអាមេរិកដោយផ្អែកលើរបាយការណ៍ជំនាញថាលទ្ធភាពដែលការរាតត្បាតឆ្លងដល់សហរដ្ឋអាមេរិកគឺមានតិចតួចស្ដួយស្ដាងបំផុតតែទោះជាយ៉ាងណាលោកក៏បានចេញនូវវិធានការផ្ទៃក្នុងដើម្បីទប់ស្កាត់ការរាតត្បាតជាយថាហេតុមកកាន់អាមេរិកដែលក្នុងនោះមានដូចជាការត្រៀមបំរុងនៅបរិក្ខារពេទ្យទីតាំងព្យាបាលបុគ្គលិកពេទ្យកលិនបឋាយិកានិងការទប់ស្កាត់នៅតាមព្រំដែនតាមការត្រួតពិនិត្យដ៏ហ្មត់ចត់មុនពេលហោះហើរនិងចុះសម្ចតមកកាន់ទឹកដីអាមេរិកទន្ទឹមនឹងនោះលោកប្រធានាធិបតីអូបាម៉ាក៏បានចេញវិធានការលើជំនួយបន្ថែមទៅកាន់អាហ្វ្រិកខាងលិចដែលក្នុងនោះក្រៅពីការបញ្ជូនគ្រូពេទ្យបន្ថែមទៀតនិងទីប្រឹក្សាពេទ្យឲ្យកាន់តែច្រើននិងបង្កើននៅចំនួនមន្ទីរពេទ្យទីតាំងព្យាបាលដាច់ស្រយាលនិងការបណ្ដុះបណ្ដាលសម្រាប់បុគ្គលិកសុខាភិបាលនៅមូលដ្ឋានលោកក៏នឹងបញ្ជូនទាហានប្រមាណជាង 3000 នាក់ដែលនឹងតាំងទីបញ្ជាការដ្ឋាននៅក្នុងប្រទេសលីបេរីយ៉ាតបតាមការស្នើសុំនៃរដ្ឋាភិបាលប្រទេសនេះទាហានទាំងនេះគឺជាកងកម្លាំងសម្រាប់ជួយទ្រទ្រង់សន្តិសុខនិងជាកម្លាំងវិស្វកម្មសាងសង់មន្ទីរពេទ្យនិងមជ្ឈមណ្ឌលព្យាបាលថ្មីៗបន្ថែមទៀតនៅក្នុងតំបន់ក្រៅពីនេះសហរដ្ឋអាមេរិកក៏នឹងដើរតួនាទីជាអ្នកសម្របសម្រួលដើម្បីឲ្យមានការចូលរួមឲ្យកាន់តែច្រើនពីប្រទេសផ្សេងៗទៀតហើយព្រមព្រៀងជាមួយគ្នានោះនៅថ្ងៃប្រហ័ននេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏នឹងបើកកិច្ចប្រជុំជាប្រញាប់មួយដើម្បីដោះស្រាយបញ្ហាជំងឺរាតត្បាតអេបូឡានេះផងដែរយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសរុស្ស៊ីនៅរុស្ស៊ីអាញាធិបតេយ្យរុស្ស៊ីទើបតែបានឃាត់ខ្លួនមហាសេដ្ឋីម្នាក់តាមបទលាងលុយការឃាត់ខ្លួននេះបាននាំឲ្យផ្អើលដល់មជ្ឈដ្ឋានធុរកិច្ចដែលបកស្រាយថាអាចមកពីមូលហេតុនយោបាយហើយប្រៀបធៀបទៅនឹងករណីមហាសេដ្ឋីម្នាក់ទៀតឈ្មោះ Khodorkovsky ដែលនៅក្នុងឆ្នាំ 2003 ត្រូវបានឃាត់ខ្លួនតាមការចោទប្រកាន់ជាផ្លូវការថាកិច្ចគុណក៏ប៉ុន្តែវាមានក្រែមឡើងប្រតិកម្មថាសំណុំរឿងទាំងចាស់ទាំងថ្មីនេះមិនពាក់ព័ន្ធទៅនឹងបញ្ហានយោបាយសោះឡើយចំពោះបញ្ហានេះក៏ត្រូវបានគេជូនដំណឹងទៅកាន់លោកប្រធានាធិបតីពូទីនផងដែរយើងស្ដាប់កៅឆាយាពីក្រុងមូស្គូមហាសេដ្ឋីដែលឃាត់ខ្លួនកាលពីថ្ងៃ16 កញ្ញាហើយបន្ទាប់មកត្រូវបានតុលាការម៉ូស្គូសម្រេចឃុំខ្លួនក្នុងភូមិគ្រឹះកត់សម្រាប់រយៈពេល 2 ខែសិនគឺលោក Vladimir Yevtushenko ជាអ្នកមានម្នាក់ដ៏ល្បីនៅរុស្ស៊ីដែលតាមទស្សនវិស័យអាមេរិក Forbes មានទឹកប្រាក់$9,000 លានសហរដ្ឋអាមេរិកដោយជាប់ចំណាត់ថ្នាក់ទី15ក្នុងចំណោមអ្នកមានជាងគេនៅរុស្ស៊ីក្នុងស្ថានភាពឃុំខ្លួនគ្មានសេរីភាពគាត់ពាក់ទៅដោយខ្សែដៃអេឡិចត្រូនិកដែលហុចលទ្ធភាពឲ្យសមត្ថកិច្ចតាមដានខ្លួនមើលរាល់សកម្មភាពរបស់គាត់គ្មានសិទ្ធិប្រើទូរស័ព្ទប្រើអ៊ីនធឺណិតទេលោកមហាសេដ្ឋី Yevtushenko ដែលនៅថ្ងៃ25 កញ្ញាខាងមុខនឹងមានអាយុ66 ឆ្នាំ
ជាប្រធាននៃក្រុមប្រឹក្សាភិបាលបណ្ដុំក្រុមហ៊ុនហិរញ្ញវត្ថុឧស្សាហកម្មក្រោមឈ្មោះថា AFK Systema មានតម្លៃ $44,700 លានជាប់លេខ 6 នៅរុស្ស៊ីនិងជាប់លេខ 308 ក្នុងបញ្ជីក្រុមហ៊ុនពិភពលោក Fortune Global 500 ក្នុងបណ្ដុំក្រុមហ៊ុន AFK Systema គាត់មានហ៊ុន 64.2% ពីក្នុងនោះ 19% ជួញនៅលើទីផ្សារក្រុងឡុងដឺនិង 5% ជួញនៅលើទីផ្សារម៉ូស្គូដំណឹងស្ដីអំពីការឃាត់ខ្លួនគាត់បានញ៉ាំងឲ្យក្រដាស់ហ៊ុន AFK Systema គ្រាន់តែក្នុងមួយថ្ងៃ 17 កញ្ញាចុះថ្លៃអស់ដល់ទៅ 37% ខ្លឹមសារនៃបទចោទប្រកាន់ទល់នឹងរូបគាត់តាមដែលស្ថាប័នស៊ើបអង្កេតប្រកាសឲ្យដឹងគឺមកពីក្នុងឆ្នាំ 2008-2009 ក្នុងដំណើរឯកជនឧបនីយកម្មក្រុមហ៊ុនប្រេង Bastek របស់រដ្ឋក្នុងតម្លៃ $2,500 លានគាត់បានបង់តែ $2,000 លានប៉ុណ្ណោះចំណែកហ៊ុនក្នុងតម្លៃ $500 លានគាត់ទទួលបានដោយខុសច្បាប់ហើយបន្ទាប់មកលាងវាឲ្យមានលក្ខណៈស្របច្បាប់ម្ល៉េះហើយបានជាការចោទប្រកាន់នោះមានឈ្មោះថាតាមបទលាងលុយប្រធានសហភាពនៃឧស្សាហករណ៍និងសហគ្រិននៅរុស្ស៊ីលោក Alexander Shokin ថ្លែងថាសំណុំរឿងថ្មីនេះប្រៀបបាននឹងសំណុំរឿងលោក Khodorkovsky គាត់ទទូចលោកប្រធានាធិបតីពូទីនឲ្យអន្តរាគមន៍ជួយដោះលែងលោក Yevtushenko ទៅត្បិតបរិយាកាសធុរកិច្ចនៅរុស្ស៊ីកំពុងរងទៅហើយនៅគំនាបនៃទណ្ឌកម្មពីខាងបច្ចិមលោកពីខ្ញុំកែវឆៃយ៉ា Moscow RFE វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីយុទ្ធនាការទាមទារដំឡើងប្រាក់ខែគោល$177បានបញ្ចប់តែគេត្រូវអ៊ុតមើលលទ្ធផលនៅខែតុលាបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណានឹងវិភាគអំពីនយោបាយទំពាំងស្នូលឫស្សីត្រូវការគំនិតថ្មីពីយុវជននិងនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងនឹងបានស្ដាប់អៀងសុមិញលើកឡើងអំពីបារាំងអនុម័តច្បាប់ប្រឆាំងនឹងភេរវនិយមជីហាតគោបាត់ទៅធ្វើរបងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយអែមមៀកនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសាដោយលោកហែលសម្បត្តិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដោយការក្រុងតុកកាលពីរសៀលថ្ងៃពុធម្សិលមិញសហជីពចំនួន18បានធ្វើយុទ្ធនាការនៅតាមរោងចក្រជាច្រើននៅក្នុងរាជធានីភ្នំពេញដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ខែគោលអបបរមា$177ចំណែកឯសិក្ខាសាលាត្រីភាគីដែលធ្វើឡើងពេញមួយថ្ងៃក៏បានបញ្ចប់ដែរតែក៏មិនទាន់បានកំណត់ថាតើសាច់ប្រាក់ប៉ុន្មានដែលត្រូវដំឡើងជូនដល់កម្មករនៅឡើយទេយ៉ាងណាក៏ដោយភាគីទាំង3ត្រូវរងចាំមើលលទ្ធផលនៃការបោះឆ្នោតសម្រេចលើបញ្ហាប្រាក់ឈ្នួលនេះចុងក្រោយដែលនឹងសម្រេចនៅខែតុលាខាងមុខជាបន្តសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណាប់ដូចតទៅប្រាក់ឈ្នួលបបរមាសម្រាប់កម្មករ$177ត្រូវតែគោរពខ្ញុំជាសមាជិកប្រធានសហព័ន្ធអាជីពមិត្តភាពកម្មករហៅកាត់ WIUS សូមគាំទ្រនិងអំពាវនាវឲ្យអ្នកបញ្ជាទិញទាំងអស់ដំឡើងប្រាក់ឈ្នួល$177យុទ្ធនាការទាមទារដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករបានចាប់ផ្ដើមធ្វើនៅវេលាម៉ោង 11:30 នាទីកាលពីថ្ងៃម្សិលមិញជាពេលវេលាដែលក្រុមកម្មករកម្មការិនីនៅតាមរោងចក្រស៊ូនកាណាឌីយ៉ាបានចេញមកពីធ្វើការពួកគេម្នាក់ៗបានពាក់អាវលឿងនិងបិទ sticker ដែលសរសេរថាអ្នកបញ្ជាទិញត្រូវផ្ដល់ប្រាក់ឈ្នួលគោលកម្មករ$177លោកអាធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាវាតម្លៃជាបឋមគឺទី1គឺយើងបានធ្វើទៅតាមគោលដៅកន្លែងដែលយើងរៀបចំតាមគ្រប់កន្លែងហើយការចែកលិខិតប័ណ្ណផ្សព្វផ្សាយក៏ដូចជាកម្មវិធីផ្សេងៗដែលយើងបានរៀបចំគឺយើងបានធ្វើតាមគោលការណ៍ទោះបីជាមានការអសកម្មនៅតាមរោងចក្រសហគ្រាសខ្លះឬក៏ក្រុមហ៊ុនខ្លះពីសំណាក់ក្រុមហ៊ុនឬក៏ខាងអាជ្ញាធរខ្លះក៏ដោយប៉ុន្តែវាមានន័យថាវាអត់មានជារឿងធំដុំទេវាប៉ុន្តែរឿងធម្មតាតាមពិតទៅយុទ្ធនាការបានធ្វើទាំងសងខាងទាំងតំណាងសហជីពក៏ធ្វើទាំងតំណាងខេត្តរោងចក្រ
ក៏ធ្វើប៉ុន្តែនៅក្នុងរូបភាពផ្សេងគ្នានិងខ្លឹមសារផ្សេងគ្នាសិក្ខាសាលាពិគ្រោះយោបល់ត្រីភាគីថ្នាក់ជាតិដែលរៀបចំធ្វើឡើងពេញមួយថ្ងៃស្ដីពីលក្ខណៈវិនិច្ឆ័យផ្នែកសង្គមនិងសេដ្ឋកិច្ចសម្រាប់ដំណើរការកំណត់ប្រាក់ឈ្នួលអបបរមានៅកម្ពុជាក្រោមការរៀបចំឡើងរបស់អង្គការអន្តរជាតិខាងការងារ ILO ដែលប្រព្រឹត្តទៅនៅឯសន្តាគារអង្គាកុងទីណង់តាល់លោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារសិក្ខាសាលារបស់យើងគឺជាលទ្ធផលអាចចាត់ទុកថាយើងបានជាផ្លែផ្កាល្អទៅតាមអ្វីដែលដូចដែលយើងកំពុងទុកសំខាន់បំផុតគឺយើងបានធ្វើឲ្យភាគីទាំង3នេះបានព្រមព្រៀងគ្នាបានឯកភាពគ្នាទៅលើអ្វីដែលហៅថាលក្ខណៈវិនិច្ឆ័យខាងផ្នែកសង្គមគិច្ចក៏ដូចជាខាងផ្នែកសេដ្ឋកិច្ចក្រោយកិច្ចប្រជុំត្រីភាគីបានបញ្ចប់សេចក្តីថ្លែងការណ៍មួយដែលមាន4ចំណុចក៏បានកើតឡើងដែរប៉ុន្តែសេចក្តីថ្លែងការណ៍នោះមិនបានកំណត់ច្បាស់ថាតើប្រាក់ខែគោលប៉ុន្មានដែលត្រូវកំណត់ឲ្យពិតប្រាកដនៅឡើយទេសេចក្តីថ្លែងការណ៍គ្រាន់តែបានសន្យាអនុវត្តធ្វើឲ្យប្រសើរឡើងនិងបន្តកិច្ចពិភាក្សាតែគេត្រូវរងចាំអ៊ុតមើលតាមរយៈកិច្ចប្រជុំនៅថ្ងៃទី26ខែកញ្ញាខាងមុខនិងការបោះឆ្នោតមួយទៀតនៅថ្ងៃទី9ខែតុលាលោកអ៊ិតសំហេងយើងមិនទាន់បានពិភាក្សាទេហើយអ្វីដែល177នោះវាគ្រាន់តែជាយុទ្ធនាការទេបាទហើយការពិតអ្នកដែលកំពុងទាមទារនោះក៏គេបានដឹងថាចំនួនដែលគេបានស្នើគឺវាមិនដល់ប៉ុណ្ណឹងទេលោកអាធុនទៅគឺយើងធ្លាប់មានបទពិសោធន៍ឬជួបមិនដែលឲ្យអ្វីដែលច្រើនទេបើយើងមិនទៀមទាច្រើនណាស់បាន$5 $10វាជាការទម្លាប់ទៅហើយលោកប៉ៅស៊ីណាប្រធានសហជីពចលនាកម្មករកម្ពុជាទូរលេខ$177គឺជាលេខដែលយើងដាក់ទៅធ្វើការចរចាមានន័យជាលេខដែលស្នើឡើងដោយភាគីកម្មករដូច្នេះហើយលេខនេះមានន័យថាវាមិនមែនជាលេខឈរទេគឺជាលេខដែលអាចបត់បែនបានហើយលេខនេះគឺយើងត្រៀមខ្លួនឬសម្រាប់ពួកខ្ញុំត្រៀមខ្លួនក្នុងការចរចាប្រសិនបើភាគីនយោជកគាត់បង្ហាញភាពស្មោះត្រង់ក្នុងការចរចាលោកប៉ៅស៊ីណាបន្ថែមប៉ុន្តែយើងឃើញថាផ្ទុយទៅវិញភាគីសហជីពបានបន្ទន់ចំហពីចំនួន$177មកនៅត្រឹមតែ$150ទេប៉ុន្តែឆ្លើយតបមកក្នុងកលតិស័កដែលកំពុងតែចរចាយើងឃើញថាស្ដាប់តែចេញបណ្ដឹងពីនយោជកក្នុងការដាក់សម្ពាធមកលើពួកខ្ញុំដែលជំនាញដឹកនាំសហជីពនៅស្រុកខ្មែរនេះឲ្យស្ថិតក្នុងគំនាបមួយដោយគេហៅថាបាក់ស្មារតីដើម្បីឲ្យសកម្មភាពរបស់យើងនៅគ្រោងនឹងធ្វើនោះត្រូវបានដើរទៅក្រោយវិញលោកអ៊ិតសំហេងយុទ្ធនាការមានចង់ខាងប៉ុន្តែនេះជាយុទ្ធនាការចឹងទេអ្វីដែលហៅថាយុទ្ធនាការយើងក៏វាសម្លេងនិយាយហ្នឹងវាពុះជាងការពិតលោកអាធុនដូចអ្វីដែលយើងបានត្រៀមទុកគឺ$177គឺជាលេខមួយដែលយើងត្រូវប្រើដើម្បីធ្វើការចរចាក្នុងករណីដែលលេខហ្នឹងទៅប្រើចរចាទៅគេតម្លើងមកសមរម្យគឺយើងឯកភាពប៉ុន្តែបើសិនជាការតម្លើងមិនសមរម្យបានន័យថាយើងមិនបោះឆ្នោតដើម្បីសម្រេចនៅក្នុងការកំណត់ប្រាក់ឈ្នួលទេលោកអ៊ិតសំហេងមិនមែនយើងមិនចង់ឲ្យបានច្រើនទេអ្នកណាក៏ចង់ច្រើនដែរបាទរដ្ឋាភិបាលក៏ចង់ច្រើនក្រសួងការងារក៏ចង់ច្រើនយោជកក៏ចង់ច្រើនហើយកម្មករក៏ចង់ច្រើនប៉ុន្តែយើងសួរថាតើបើយើងដាក់ច្រើនដាក់ខ្ពស់ឲ្យធ្វើមិនបានតែយើងដាក់យ៉ាងម៉េចណាចឹងទេអានេះគឺជាបញ្ហាដែលយើងថាត្រូវតែរកដំណោះស្រាយមួយដែលទទួលយកបានហើយដែលអាចអនុវត្តបានទាំងអស់គ្នាលោកប៉ៅស៊ីណាចង់បង្ហាញទៅដល់អ្នកបញ្ជាទិញថាគាត់បានចំណេញច្រើនពីវិស័យកាដេនៅប្រទេសខ្មែរដូច្នេះចង់ឲ្យគាត់ចែករំលែកមកកម្មករដើម្បីឲ្យកម្មករយើងនឹងមានប្រាក់ឈ្នួលមានសមរម្យជាខុសពីការដួលសន្លប់ផ្សេងៗដែលយើងឃើញហើយថាមួយឆ្នាំមានកម្មករដួលសន្លប់ជាបន្តបន្ទាប់ដោយសារតែបញ្ហាសុខភាពលោករដ្ឋមន្ត្រីអ៊ិតសំហេងការដំឡើងប្រាក់ឈ្នួលគឺវាមានហានិភ័យកាលណាខ្ពស់ពេកក៏វាមានហានិភ័យបានន័យថាខ្ពស់ពេកអ្នកវិនិយោគទៅមិនរួចរោងចក្រវាត្រូវដួលហើយអញ្ចឹងវាមានហានិភ័យមួយគឺបាត់បង់ការងារសម្រាប់ប្រជាពលរដ្ឋកម្មករកម្មការងាររបស់យើងកាលណាទាបពេកក៏មានហានិភ័យដែរទាបពេកក៏កម្មករមិនអាចទទួលបានមិនអាចរស់នៅបានផលិតកម្មក៏មិនអាចបង្កើនបានដែរអញ្ចឹងគឺប្រាក់ឈ្នួលគឺត្រូវតែសមស្របលោកណាំសុធាតំណាងសមាគមរោងចក្រកាដេនៅកម្ពុជានៅពេលឆាប់ខាងមុខនេះយើងនឹងមានការបោះឆ្នោតតាមមន្តសាស្ត្ររបស់រដ្ឋមន្ត្រីយើងលោកនឹងថាយកថ្ងៃទី9ខែ10នៅពេលនោះសូមឲ្យបងប្អូនជាទាំងអស់ទាំងអស់លោកស្រីឯកឧត្តមដែលជាតំណាងខាងរដ្ឋាភិបាលក្តីមេត្តាជួយប្រកាន់យុត្តិធម៌មួយគួរយកតួលេខមួយដែលវាមានតម្លៃយុត្តិធម៌វាជាតួលេខមួយដែលវារក្សាបាននៅទីផ្សាររបស់នយោជកដែលយើងអាចទទួលយកបានហើយក៏សង្ឃឹមថាបងប្អូនសហជីពយើងពេលដែលបោះឆ្នោតហើយពេលរបស់ LC បានទទួលការឯកច្ឆន្ទហើយសូមមេត្តាកុំឲ្យមានចលនាញុះញង់បំបែកបំបាក់បង្កើតជាបញ្ហាតទៅទៀតលោកអាធុនការនេះដែលវាជាការធ្វើដ៏តូចមួយដ៏អហិង្សាហើយដែលធ្វើឲ្យមិន
ប៉ះពាល់ទៅដល់ដំណើរការផលិតផលិតកម្មរបស់ក្រុមហ៊ុនទេចូលរឿងអីដែលថាវានាំមកបញ្ហានោះការលើកឡើងថាបញ្ហានោះវាជាកំណត់មួយដែលអវិជ្ជមានដែលឲ្យតែគេធ្វើអីគឺថាបញ្ហាទាំងអស់លោកអាធុននេះគឺជាវានៃការជជែកគ្នាពិភាក្សាដោយភាពចាស់ទុំដែលគេធ្វើដោយសន្តិវិធីនិងចូលចរចាយើងមិនចង់ឃើញការឆ្លោះទាស់តែងកុតកម្មហិង្សាឬក៏កុតកម្មបិទលើឬកុតកម្មអីដែលនាំឲ្យបញ្ហាទូទៅឯអ្វីដែលយើងធ្វើគឺជាលក្ខណៈមួយសាមញ្ញហើយស្រួលបំផុតហើយដែលធ្វើឲ្យភាគីទាំងអស់អាចទទួលយកបានខ្ញុំពាវនាវថាកុំឲ្យយកបញ្ហានេះធ្វើជាការតថ្លៃយកតែការតវ៉ាដើម្បីធ្វើជាការតថ្លៃមិនមែនជាមធ្យោបាយទេហើយលទ្ធផលដែលហុចមកដូចយើងទាំងអស់គ្នាស្ដាប់ឃើញខ្ញុំមិនចង់ឃើញលទ្ធផលបែបនោះទេយ៉ាងណាក៏ដោយយុទ្ធនាការដែលបានធ្វើឡើងកាលពីថ្ងៃម្សិលមិញគ្រប់ភាគីហាក់បានបង្ហាញពីភាពតឹងរ៉ឹងគ្នាច្រើននៅក្នុងការដំឡើងប្រាក់ខែគោលដល់កម្មករយ៉ាងណាក៏ដោយលទ្ធផលនឹងត្រូវដឹងពិតប្រាកដនៅក្នុងការបោះឆ្នោតមួយដែលចូលរួមពីគ្រប់ភាគីនៅថ្ងៃទី9ខែតុលាខាងមុខនេះចាប់ពីថ្ងៃស្អែកទៅសហជីពនឹងប្រមូលទិន្នន័យរបាយការណ៍ជាសកម្មភាពដែលយើងធ្វើគ្រប់កន្លែងហ្នឹងយកមកផលិតជាឯកសារគោលហើយយើងនឹងត្រៀមរៀបចំដាក់ទៅខាងស្ថានទូតនិងទីផ្សារសំខាន់ៗនៅក្នុងប្រទេសកម្ពុជាក៏ដូចជាដាក់ទៅក្រុមហ៊ុននិងដាក់ទៅនៅក្នុងគណៈកម្មការដើម្បីធ្វើការចរចាហើយជាមួយនឹងគ្នាផងគឺយើងដាក់ទៅអ្នកវិទ្យាទិញអន្តរជាតិដែលមានការគ្រប់គ្រងពីសហជីពអន្តរជាតិដែលជាអ្នកដឹកនាំធ្វើនៅផងបាទរដ្ឋាភិបាលត្រូវតែកំណត់ប្រាក់ខែឲ្យកម្មករនៅសមរម្យតែយើងរដ្ឋសភាខ្ញុំសង្ឃឹមថាប្រាក់ឈ្នួលនឹងកម្លាំងបានបន្ថែមទៀតសមរម្យសមល្មមដែលអាចទទួលយកបានទាំងអស់គ្នាហើយការវិជាទិញនឹងនៅតែមានការវិជាទិញបន្តទៀតនៅកម្ពុជាហើយកម្ពុជានៅតែជាប្រទេសមួយដែលផ្គត់ផ្គង់នៅប្រភពទំនិញដ៏ល្អសម្រាប់ម៉ាកល្បីៗនៅក្នុងពិភពលោកនេះកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេមន្ទីរព្យាបាលធ្មេញបច្ចឹមជាមន្ទីរព្យាបាលធ្មេញឈានមុខគេនៅកម្ពុជាដៃថេបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ផ្ដល់ដល់និស្សិតការអប់រំជំនាញនិងចំណេះដឹងខ្ពស់ដើម្បីទទួលបានភាពជោគជ័យធនាគារ Eslida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗទេសនាព្រឹត្តិការណ៍កម្ពុជារយៈពេលចុងក្រោយនេះគណៈបកនយោបាយធំៗនៅកម្ពុជាហាក់ដូចជាយកចិត្តទុកដាក់ខ្លាំងចំពោះការបន្តវេនរបស់យុវជនជាក់ស្ដែងទាំងគណៈបកកណ្ដាលអំណាចនិងទាំងគណៈបកប្រឆាំងបានផ្ដើមបញ្ចេញតួអង្គយុវជនមួយចំនួននៅក្នុងឆាកនយោបាយជួរមុខរបស់ខ្លួនប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺមានតែកូនមន្ត្រីធំៗក្នុងបកទេដែលមានឱកាសចេញមុខមុនគេម្យ៉ាងទៀតយុវជនជួរមុខទាំងនោះមួយចំនួនមិនបានបង្ហាញអ្វីប្លែកពីរាមច្បងរបស់ខ្លួននៅឡើយខណៈដែលនយោបាយទំពាំងស្នងឫស្សីត្រូវការគំនិតថ្មីពីយុវជនយើងស្ដាប់បទវិភាគរបស់ប៉ែនបូណាតើពេលណាទើបគណៈបកប្រជាជនកម្ពុជាផ្លាស់ប្ដូរតួអង្គនយោបាយសំខាន់របស់ខ្លួនដែលមានវ័យចំណាស់អស់ទៅហើយនោះសំណួរដែលគេទន្ទឹងរង់ចាំជាយូរមកហើយនេះហាក់បានផ្ដល់ចម្លើយជាបណ្ដើហើយគណៈបកកណ្ដាលអំណាចដែលមានកាលប្រវត្តិដ៏ចំណាស់និងដែលសម្បូរដោយមន្ត្រីវ័យចំណាស់កាន់មុខតំណែងចាស់ជាយូរឆ្នាំមកហើយនោះបានផ្ដើមបញ្ចេញតួអង្គយុវជនមួយចំនួនទៅក្នុងឆាកនយោបាយរីឯមន្ត្រីវ័យចំណាស់មួយចំនួនក៏ត្រូវបានដាក់ឲ្យចូលនិវត្តន៍ចំណែកគណៈបក្សសង្គ្រោះជាតិដែលជាគូប្រជែងប្រកៀកប្រកិតឯនោះវិញក៏ហាក់បីដូចជាបានផ្ដល់សារៈសំខាន់ដល់យុវជនខ្លាំងណាស់ដែរយុវជនតំណាងរាស្ត្រយុវជនដែលជាសកម្មជននិងយុវជនដែលកាន់តួនាទីសំខាន់ក្នុងជួរបកមានកាន់តែច្រើនឡើងយ៉ាងណាក៏ដោយចុះទាំងក្នុងឆាកនយោបាយទាំងក្នុងរដ្ឋបាលសាធារណៈមនុស្សវ័យចំណាស់នៅតែមានវត្តមានច្រើននៅឡើយចាស់ដែលនៅមានធម៌ពលគ្រប់គ្រាន់គឺជារឿងមួយតែចាស់ជ្រុលដែលធ្វើការលែងកើតគឺជារឿងមួយទៀតជាការពិតណាស់សុភាសិតបុរាណមួយបានពោលថាខ្ញីចាស់កាន់តែហឹលមានន័យថាមនុស្សកាន់តែចាស់កាន់តែមានបទពិសោធន៍ប្រកបដោយភាពចាស់ទុំដែលឆាកនយោបាយត្រូវការជាចាំបាច់ប៉ុន្តែវ័យចំណាស់ខ្លាំងពេកក៏មិនអាចឲ្យពួកគេបំពេញតួនាទីរបស់ខ្លួនបានល្អដែរនៅក្នុងបណ្ដាប្រទេសជឿនលឿននៅលោកខាងលិចទន្ទឹមនឹងសមត្ថភាពគេក៏ផ្ដល់តម្លៃយ៉ាងខ្លាំងដល់សុខភាពនិងធម៌ពលរបស់តួអង្គនយោបាយដែរពីព្រោះភាពទ្រុឌទ្រោមនៃសុខភាពរាងកាយនិងបញ្ញាស្មារតីមិនអាចឲ្យពួកគេបំពេញតួនាទីរបស់ខ្លួនបានពេញលេញទេ
ហេតុដូច្នេះហើយបានជាមន្ត្រីវ័យចំណាស់តែងតែប្រញាប់លាឈប់ពីមុខនីតិដើម្បីទុកឲ្យយុវជនដែលមានកម្លាំងពលំមាំមួនជាអ្នកបន្តវេនវិញម្ដងប៉ុន្តែនៅកម្ពុជាអ្នកដែលមានតួនាទីសំខាន់ច្រើនតែព្យាយាមពន្យាអាយុបើទោះបីជាខ្លួនមានវ័យចាស់ជរានិងសុខភាពមិនសូវមាំទាំក៏ដោយមន្ត្រីខ្លះមានវ័យចំណាស់និងថែមទាំងមានជំងឺប្រចាំកាយទៀតក៏នៅតែតោងមុខតំណែងមិនព្រមលាឈប់វាមិនមែនជារឿងអាថ៌កំបាំងទេដែលតំណាងរាស្ត្រវ័យចំណាស់ជាច្រើនអង្គុយងក់នៅក្នុងរដ្ឋសភាហើយមួយឆ្នាំទល់មួយឆ្នាំសុំច្បាប់ឈប់សម្រាកព្យាបាលជំងឺជាច្រើនដងយ៉ាងណាក៏ដោយចុះឥឡូវនេះការបន្តវេនបានបង្ហាញសញ្ញាជាបណ្ដើរហើយប៉ុន្តែអ្នកដែលចេញមុខបន្តវេនមុនគេគឺជាយុវជនដែលចេញពីក្រុមគ្រួសារមន្ត្រីជាន់ខ្ពស់នេះសបបញ្ជាក់ឲ្យឃើញថានយោបាយទំពាំងស្នងឫស្សីកំពុងតែប្រព្រឹត្តទៅដោយចង្អៀតនិងដោយប្រយ័ត្នប្រយែងនៅឡើយប្រយ័ត្នប្រយែងពីព្រោះថាការតភ្ជាប់ចំនួនមនុស្សពីវ័យចំណាស់ទៅយុវជនគឺជាបញ្ហាធំធេងមួយសម្រាប់ប្រទេសកម្ពុជាធំធេងនៅត្រង់ថានៅក្នុងរដ្ឋបាលសាធារណៈក៏ដូចជាក្នុងឆាកនយោបាយដែរមនុស្សវ័យចំណាស់និងយុវជនចំនួនក្រោយតែងតែមើលបំណាំគ្នាច្រើនជាងការរៀនសូត្រពីគ្នាហេតុដូច្នេះហើយបានជាអ្នកនយោបាយបញ្ចេញយុវជនដែលជាកូនចៅរបស់ខ្លួនមុនពីព្រោះតែពួកគេអាចទុកចិត្តបានជាងអ្នកដទៃប៉ុន្តែសូមកុំភ្លេចថានយោបាយទំពាំងស្នងឫស្សីអាចទទួលបានជោគជ័យលុះត្រាតែយុវជនដែលជាអ្នកបន្តវេននោះមានគំនិតថ្មីនិងធ្វើសកម្មភាពថ្មីខុសពីរៀមច្បងរបស់ខ្លួនវត្តមានរបស់តួអង្គថ្មីវ័យក្មេងមួយចំនួនបានបង្ហាញពីការប្រែប្រួលខុសពីមុនដ៏គួរឲ្យលើកទឹកចិត្តប៉ុន្តែដោយសារតែការបន្តវេនធ្វើឡើងដោយប្រយ័ត្នប្រយែងពេកទើបយុវជនជួមុខមួយចំនួនមិនហ៊ានធ្វើអ្វីខុសប្លែកពីមនុស្សចាស់ជំនាន់មុននោះទេមិនហ៊ានពីព្រោះតែម្យ៉ាងពួកគេស្ថិតក្រោមសម្ពាធខ្លាំងពេកពីមន្ត្រីចាស់ដែលធ្វើឲ្យខ្លួនពិបាកបញ្ចេញគំនិតនិងសកម្មភាពថ្មីនិងម្យ៉ាងទៀតអាចមកពីយុវជនខ្លះទទួលមនោគមវិជ្ជាក្រាស់ពេកពីតកូលរៀមច្បងទើបគ្មានគំនិតថ្មីអ្វីមកបង្ហាញក្រៅតែពីការដើរតាមគន្លងចាស់នោះឡើយជាក់ស្ដែងមន្ត្រីវ័យក្មេងមួយចំនួននៅតែចង្អៀតចង្អល់ក្នុងការផ្ដល់ព័ត៌មាននៅតែមិនទាន់បើកបេះដូងឲ្យទូលំទូលាយក្នុងការពិភាក្សាបញ្ហាជាសាធារណៈនិងនៅតែប្រកាន់ខ្លួនជាអ្នកធំហើយខ្វះភាពសាមញ្ញជាមួយនឹងមនុស្សទូទៅរីឯសកម្មភាពការងាររបស់ពួកគេទៀតសោតក៏នៅតែមិនខុសពីមនុស្សជំនាន់មុននោះដែរនៅក្នុងបរិបទនេះនយោបាយទំពាំងស្នងឫស្សីមិនសូវជាមានន័យអ្វីឡើយទាំងសម្រាប់គណៈបកខ្លួនឯងក៏ដូចជាសម្រាប់បរិបទជាតិទាំងមូលទស្សនៈព្រឹត្តិការណ៍ពិភពលោកក្នុងពេលដែលអាមេរិកនិងសម្ព័ន្ធមិត្តប្រើអាវុធយុទ្ធភ័ណ្ឌនិងខ្វល់ខ្វាយបង្កើតសម្ព័ន្ធអន្តរជាតិដើម្បីកំទេចពួកជីហាតរដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់នៅក្នុងប្រទេសបារាំងរដ្ឋាភិបាលកំពុងតែរុះរាន់បង្កើតច្បាប់ដើម្បីទប់ស្កាត់ចរន្តចេញទៅធ្វើជាក្រុមឧទាមជីហាតនេះគម្រោងច្បាប់ប្រយុទ្ធប្រឆាំងនឹងភេរវនិយមជីហាតត្រូវបានស្នើឡើងដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងបានដាក់ជូនពិភាក្សានិងអនុម័តជាបន្ទាន់នៅថ្ងៃអង្គារទី16កញ្ញាព្រោះបើតាមលោករដ្ឋមន្ត្រីហានិភ័យមានកាន់តែខ្លាំងចំនួនយុវជនបារាំងកាន់តែច្រើនឡើងបានផ្ដាច់ខ្លួនចេញទៅធ្វើជាក្រុមជីហាតនេះនៅឯក្នុងប្រទេសសេរីតើគម្រោងច្បាប់ប្រឆាំងនឹងដង្កូវចេញពីសាច់ឯងនេះមានខ្លឹមសារនិងវិធានការយ៉ាងណាខ្លះយើងស្ដាប់អៀងសុមិញចំនួនយុវជនជាតិបារាំងនិងអ្នកស្នាក់នៅក្នុងស្រុកបារាំងចេញទៅធ្វើជីហាតនៅសេរីបានកើនឡើងឥតឈប់កាលពី1ឆ្នាំមុនមានបារាំងតែ50នាក់ប៉ុណ្ណោះបានលងខ្លួនចូលជាជីហាតដល់ខែមេសា2014ចំនួនជីហាតបារាំងបានឡើងដល់ទៅ500នាក់ហើយនៅខែកក្កដារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានវាយតម្លៃថាចំនួនជីហាតបារាំងបានឡើងដល់ទៅ800នាក់ហើយត្រឹមតែមិនដល់2ខែផងចំនួនជីហាតបារាំងឡើងដល់930នាក់នៅខែកញ្ញាពលគឺមានកំណើនជាង 70% នេះគឺជាតួលេខជាផ្លូវការផ្ដល់ដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងកាលពីថ្ងៃអាទិត្យបើតាមទិន្នន័យរបស់កាសែត The Economic បារាំងគឺជាប្រទេសនាំមុខគេនៅអឺរ៉ុបខាងផ្នែកមានចំនួនពលរដ្ឋចូលជាជីហាតច្រើនជាងគេបន្ទាប់មកគឺអង់គ្លេស400នាក់អាល្លឺម៉ង់270នាក់បែលហ្ស៊ិក250នាក់ជាសរុបមានពលរដ្ឋអឺរ៉ុបប្រមាណជា 2000 នាក់បានចូលទៅបម្រើពួកអ៊ីស្លាមជ្រុលនិយមជីហាតនៅសេរី
ការកើនឡើងឥតឈប់ឈរនៃចំនួនជនស្ម័គ្រចិត្តចូលជីហាតបញ្ជាក់យ៉ាងច្បាស់អំពីភាពស្មុគស្មាញក្នុងការទប់ស្កាត់ដំណើរចេញចូលទៅស៊េរីឬក៏ទៅអ៊ីរ៉ាក់របស់ក្រុមអ្នកអ៊ីស្លាមជ្រុលនិយមការគំរាមជីហាតមានសន្តានកាន់តែគ្រោះថ្នាក់ធំដែលចាំបាច់ត្រូវតែមានវិធានការនិងច្បាប់ជាបន្ទាន់មួយហើយការទប់ស្កាត់មិនឲ្យយុវជនចេញទៅធ្វើជីហាតនៅស៊េរីនិងឬនៅអ៊ីរ៉ាក់គឺជាកាតព្វកិច្ចមួយក៏ប៉ុន្តែការងារដែលសំខាន់មួយទៀតនិងគួរឲ្យព្រួយបារម្ភបំផុតនោះគឺសួរថាតើត្រូវធ្វើដូចម្តេចនៅពេលដែលពួកជីហាតទាំងអស់នោះត្រឡប់ចូលប្រទេសវិញការវិលត្រឡប់ចូលមកវិញដែលអាចបង្កជាសកម្មភាពជាលក្ខណៈទោលដូចចចឯកាឬក៏ជាលក្ខណៈបណ្ដាញជាឧទាហរណ៍ជាក់ស្ដែងថ្មីកន្លងទៅនេះក្នុងហេតុការណ៍បាញ់សម្លាប់ជនជាតិជ្វីសនៅទីក្រុងប្រុយសែលប្រទេសបែលហ្សិកភេរវជនសង្ស័យនេមូសគឺជាសកម្មជនជីហាតនៅស៊េរីធ្លាប់ធ្វើជាឆ្មាំគុកយាមអ្នកទោសជាចំណាប់ខ្មាំងជនជាតិបារាំងដូចគ្នាហើយនៅក្នុងខ្សែអាតវីដេអូពួកជីហាតរដ្ឋអ៊ីស្លាមអាកជនជាតិអាមេរិកកាលពីដើមខែសីហាសម្លេងរបស់ជនជីហាតនោះត្រូវបានគេសង្ស័យថាមានសំនៀងជាជនជាតិអង់គ្លេសពិតៗរដ្ឋាភិបាលអង់គ្លេសភ្លាមមួយរំពេចបានប្រកាសវិធានការក្តៅចង់ប្រើសិទ្ធិរឹបអូសលិខិតឆ្លងដែនជនសង្ស័យអ៊ីស្លាមជីហាតសម្រាប់ខាងអាល្លឺម៉ង់វិញតាំងពីថ្ងៃសុក្រមកក៏បានចេញច្បាប់យកមកធ្វើជាអាវុធដែរសម្រាប់ប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមដោយបានហាមឃាត់មិនឲ្យមានសកម្មភាពគាំទ្រជ្រើសរើសឬក៏ឃោសនាដែលមានអត្ថន័យបម្រើផលប្រយោជន៍ដល់ចលនាអ៊ីស្លាមជ្រុលនិយមនៅក្នុងទឹកដីអាល្លឺម៉ង់ទេរាល់ស្លាកឬក៏និមិត្តសញ្ញារដ្ឋអ៊ីស្លាមជាសារសរសេរជារូបភាពជាសម្លេងនៅក្នុងពេលប្រមូលផ្ដុំនៅក្នុងប្រព័ន្ធទូរគមនាគមន៍ក្នុងប្រព័ន្ធសង្គម Facebook ជាដើមត្រូវបានហាមឃាត់ទាំងអស់ការហាមឃាត់ដែលអាចទប់ស្កាត់ការជ្រើសរើសយុទ្ធជនជីហាតនិងបិទគប់ប្រភពហិរញ្ញប្បទានដោយឈលលើគោលការណ៍ច្បាប់ដែលត្រូវតែដាក់ទណ្ឌកម្មដល់ពួកនិងក្រុមអ្នកបង្កសកម្មភាពផ្ទុយនឹងរដ្ឋធម្មនុញ្ញផ្ទុយនឹងមូលដ្ឋានគ្រឹះរបស់ប្រជាពលរដ្ឋពលគឺអាល្លឺម៉ង់ធ្វើគ្រប់យ៉ាងបញ្ជាឲ្យបាននៅការនាំឥទ្ធិពលអ៊ីស្លាមជ្រុលនិយមចូលស្រុកឥឡូវដល់វិញបារាំងម្ដងដែលត្រូវបង្កើតច្បាប់ប្រឆាំងនឹងភេរវនិយមអ្វីត្បិតតែបានចំណាយពេលយូរបន្តិចនិងមានការប្រទែងប្រទង់ខ្លាំងលើគ្រោះរំលោភលើសិទ្ធិសេរីភាពបុគ្គលតែនៅទីបំផុតច្បាប់បន្ទាន់ដែលមានសុពលភាព6ខែអាចនឹងពន្យាពេលបានដល់2ឆ្នាំត្រូវបានសភាបារាំងអនុម័តនៅថ្ងៃអង្គារទី16កញ្ញាម្សិលមិញតាមរយៈច្បាប់ប្រឆាំងនឹងភេរវនិយមច្បាប់ហាមឃាត់មិនឲ្យមានការចាកចេញពីទឹកដីបារាំងសម្រាប់ទិសដៅស៊េរីឬក៏អ៊ីរ៉ាក់អាញាធិបបារាំងអាចនឹងមានសិទ្ធិដកលិខិតឆ្លងដែននិងអត្តសញ្ញាណប័ណ្ណជនជាប់ពាក់ព័ន្ធបានដោយភ្លាមមិនតែប៉ុណ្ណោះព័ត៌មានទាក់ទងទៅនឹងជនសង្ស័យត្រូវបញ្ជូនទៅឲ្យគ្រប់ប្រទេសនៅក្នុងតំបន់ Schengen ជាសមាជិកសហភាពអឺរ៉ុបដែលគ្មានព្រំដែនអាចធ្វើដំណើរទៅមកឆ្លងគ្នាបានដោយសេរីគម្រោងច្បាប់បារាំងនេះក៏មានផែនការវាយប្រហារមនោគមវិជ្ជាភេរវនិយមជីហាតតាមប្រព័ន្ធអ៊ីនធឺណិតផងដែរអាជ្ញាធរមានសមត្ថកិច្ចអាចនឹងបញ្ជាឲ្យបិទគប់ website ដែលឃោសនាបម្រើនយោបាយភេរវនិយមអ៊ីស្លាមជីហាតក្នុងរយៈពេលតែ24ម៉ោងដោយក្នុងករណីបិទគប់ website អះភារបម្រើផ្លូវភេទលើកុមារបើមានច្បាប់ហើយសួរថាតើមានប្រសិទ្ធភាពប៉ុណ្ណាបណ្ដាញជីហាតបារាំងភាគច្រើនមានវ័យក្មេងមានគ្រួសារជាអន្តោប្រវេសន៍ជីវភាពយ៉ាប់យ៉ឺនចិត្តពាក់កណ្ដាលគ្មានដាននៅក្នុងបញ្ជីភ្នាក់ងារស៊ើបអង្កេតសោះឯចំណែកពួករដ្ឋអ៊ីស្លាមវិញមានទាំងលុយនិងបន្តជ្រើសរើសបុគ្គលិកថ្មីរហូតបុគ្គលិកថ្មីអ៊ីស្លាមណាដែលបានឆ្លងកាត់ព្រំដែនដល់ប្រទេសទូគីមិនចាំបាច់ទៅដល់ប្រទេសស៊េរីផងក៏ប៉ុន្តែបើតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងគ្រាន់តែបារាំងបានដាក់ឲ្យដំណើរការវិធានការតាមចាប់និងផ្ដល់សញ្ញានៃខែមេសាសោះបារាំងអាចបញ្ជាដំណើរចេញទៅធ្វើជីហាតនៅស៊េរីនិងអ៊ីរ៉ាក់បានយ៉ាងហោចណាស់70ករណីទេសនាសារព័ត៌មានតើថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅក្នុងស្រុកខ្មែរចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់ឯមាសដូចតទៅកាសែតភ្នំពេញប៉ុស្តិ៍ភាសាខ្មែរថ្ងៃនេះផ្ដោតខ្លាំងលើការទាមទារប្រាក់ឈ្នួលអបបរមារបស់កម្មកររោងចក្រកាត់ដេរកាលពីម្សិលមិញដោយដាក់ចំណងជើងថាកម្មកររាប់ម៉ឺននាក់ចូលរួមយុទ្ធនាការទាមទារប្រាក់ខែ$177ដោយរាយការណ៍ថាយុទ្ធនាការនេះដឹកនាំដោយសហជីពធំចំនួន18នៅទូទាំងរាជធានីនិងខេត្តកាសែតផ្តិតរូបថតមួយផ្ទាំងធំនៅចំកណ្ដាលទំព័រមុខបង្ហាញកម្មករកម្មការិនីដ៏កុះករសុទ្ធតែពាក់អាវយឺតពណ៌លឿងដែលចរិតដោយលេខ$177នៅក្នុងស្លាកសញ្ញាពណ៌បៃតងរាងមូលក្នុងរូបថតនោះអ្នកខ្លះកាន់បដាពណ៌សដែលមានសរសេរលេខ$177ដែរកាសែតសរសេរថារដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេងដែលបាន
ប្រមានថាការដំឡើងប្រាក់ឈ្នួលខ្ពស់ពេកអាចនឹងធ្វើឲ្យមានហានិភ័យទាំងចំពោះថៅកែទាំងចំពោះកម្មករនោះក៏បានរំលឹកថាការដំឡើងប្រាក់ខែគោលអាចធ្វើទៅបានតែក្នុងករណីដែលគ្រប់ភាគីទាំងអស់ធ្វើការរួមគ្នាហើយកំណត់នៅចំណុចរួមមួយតែប៉ុណ្ណោះតាក់ទងនឹងរឿងនេះដែរភ្នំពេញប៉ុស្តិ៍ភាសាខ្មែរបានរាយការណ៍តាមរយៈអត្ថបទមួយរបស់ខ្លួនថាតំណាងសហជីពស៊ីខាវឌូ2នាក់ត្រូវបានឃាត់ខ្លួននៅស្រុកកំចាយមៀខេត្តព្រៃវែងក្នុងព្រឹត្តិការណ៍ដែលអ្នកទាំងពីរបានដឹកនាំកម្មករប្រមាណ 2000 នាក់ឲ្យធ្វើកោតកម្មនៅរោងចក្រកំចាយមៀ Trading ហើយត្រូវបានដោះលែងវិញនៅវេលាថ្ងៃត្រង់ប៉ុន្តែអធិការនគរបាលស្រុកកំចាយមៀបានអះអាងថាសមត្ថកិច្ចមិនបានឃាត់ខ្លួនអ្នកទាំងពីរទេគ្រាន់តែហៅមកពិភាក្សាគ្នាតែប៉ុណ្ណោះមានរឿងជាច្រើនទៀតត្រូវបានយកមកដាក់លើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ភាសាខ្មែរនេះដែរក្នុងនោះរួមមានកម្ពុជាបរាជ័យជាលើកទី2ក្នុងការដេញថ្លៃនាំចេញអង្ករ CP នឹងបើកដំណើរការរោងចក្រផលិតចំណីសត្វមួយទៀតក្នុងខេត្តប៉ៃលិននៅពាក់កណ្ដាលឆ្នាំ 2015 និងរដ្ឋមន្ត្រីប្រាប់សភាថាថវិកាក្រសួងអប់រំសម្រាប់ឆ្នាំក្រោយឡើង 1% ជាដើមយើងងាកទៅមើលកាសែតរស្មីកម្ពុជាវិញម្ដងទិន្នានុប្រវត្តិនេះបានចាប់អារម្មណ៍ខ្លាំងចំពោះកោតកម្មរបស់កម្មករដោយភ្នំពេញប៉ុស្តិ៍ភាសាខ្មែរដែររស្មីកម្ពុជាដំឡើងចំណងជើងធំៗពីជួរថារដ្ឋមន្ត្រីការងារអំពាវនាវកុំឲ្យសហជីពយកបាតុកម្មទាមទារដំឡើងប្រាក់ខែធ្វើជាការតថ្លៃក្នុងអត្ថបទដ៏វែងរបស់ខ្លួនកាសែតនេះរាយការណ៍ផងដែរអំពីលទ្ធផលនៃសិក្ខាសាលាពិគ្រោះយោបល់ត្រីភាគីថ្នាក់ជាតិដែលបានរកឃើញការឯកភាពគ្នាចំនួន4ចំណុចរវាងតំណាងរដ្ឋាភិបាលនយោជកនិងតំណាងកម្មករក្នុងចំណោម4ចំណុចនោះគឺទី1ភាគីទាំង3ព្រមព្រៀងប្រើប្រាស់ទិន្នន័យដែលលេខាធិការដ្ឋានគណៈកម្មការប្រឹក្សាការងារបានបង្ហាញសម្រាប់ធ្វើជាមូលដ្ឋាននៃការពិភាក្សាគ្នាទី2ភាគីរដ្ឋាភិបាលថៅកែរោងចក្រនិងសហជីពកម្មករសន្យាប្រកាន់យកគោលការណ៍ឈ្នះឈ្នះនិងស្ថាបនាក្នុងការចរចារឿងប្រាក់ឈ្នួលអបបរមាទី3ភាគីទាំង3បដិញ្ញាបន្តធ្វើការជាមួយគ្នាដើម្បីធានានៅកំណើនការងារនិងអត្ថប្រយោជន៍កម្មករនិយោជិតក្នុងវិស័យវាយនភ័ណ្ឌនិងទី4សិក្ខាសាលាទាំងមូលស្នើឲ្យលេខាធិការដ្ឋានគណៈកម្មការប្រឹក្សាការងារបន្តស្រាវជ្រាវទិន្នន័យពាក់ព័ន្ធនឹងប្រាក់ឈ្នួលអបបរមានិងផលប៉ះពាល់លើទីផ្សារការងារនិងមុខរបរនៅកម្ពុជាក្រៅពីរឿងនេះរស្មីកម្ពុជាក៏រាយការណ៍អំពីរឿងផ្សេងៗទៀតនៅទំព័រទី2ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាពិព័រណ៍អាស៊ានចិនបានផ្ដល់ប្រយោជន៍ជាច្រើនដល់កម្ពុជាសភាឡាវនិងរដ្ឋសភាកម្ពុជាជំរុញរដ្ឋាភិបាលឲ្យបោះបង្គោលព្រំដែនឲ្យបានឆាប់ហើយនៅទំព័រទី4របស់រស្មីកម្ពុជាមានចំណងជើងថាប្រធានអង្គការដំឡាភិបកម្ពុជាព្រមចូលបំភ្លឺគណៈកម្មការទី10រដ្ឋសភានៅព្រឹកថ្ងៃទី19ខែកញ្ញាអំពីព័ត៌មានមួយចំនួនពាក់ព័ន្ធនឹងដំឡាភិបព្រមទាំងការអង្កេតប្រឆាំងអំពើពុករលួយចំពោះកាសែតកសន្តិភាពវិញក្រៅពីយុទ្ធនាការទាមទារប្រាក់ឈ្នួល$177ដឹកនាំដោយសហជីពកម្មករដោយកាសែតនានាដែរនោះរឿងដែលមានចំណងជើងថាអ្នកភូមិជនជាតិដើមភាគតិចដែលបាត់បង់ដីធ្លីលើកគ្នាតវ៉ាមុខសាលាឃុំប្រឆាំងក្រុមហ៊ុនដីសម្បទានក៏អណ្ដែតលើជាយទំព័រមុខរបស់ខ្លួនដែរបើតាមកសន្តិភាពប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នងជិត300នាក់មកពី7ភូមិក្នុងឃុំបួស្រាស្រុកពេជ្រដាបានប្រមូលផ្ដុំគ្នាធ្វើបាតកម្មអហិង្សាមួយនៅមុខសាលាឃុំកាលពីថ្ងៃទី15ខែកញ្ញាអ្នកភូមិទាំងនោះតវ៉ាឲ្យរដ្ឋាភិបាលបញ្ឈប់ក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចចំនួន6ដែលអ្នកភូមិចោទថាធ្វើទុកបុកម្នេញរំលោភសិទ្ធិជនជាតិដើមនៅលើទំព័រមុខរបស់កាសែតកសន្តិភាពក៏មានដែររឿងពលករនី4នាក់ក្នុងចំណោម9នាក់ចោទប្រកាន់ប្រធានក្រុមហ៊ុនថាចាប់បង្ខាំងរឿងពលរដ្ឋខ្មែរចូលលួចកាប់ឈើក្រញូងលើដីថៃប្រមាណជិត10នាក់ត្រូវបានធានថៃបាញ់របួសម្នាក់និងចាប់ខ្លួនម្នាក់និងរឿងបកស្បែកមុខមេខ្លោងស្ងួនញៀនហៅរាជសីមាជាដើមជាចុងក្រោយយើងមើលកាសែតកម្ពុជាថ្មីដែលនិយាយអំពីកោតកម្មទាមទារប្រាក់ខែគោល$177ដែរប៉ុន្តែចំណងជើងធំពីជួរលើទំព័រមុខនោះគឺថាអាវុធហត្ថខេត្តស្ទឹងត្រែងស្ទាក់ចាប់បានថ្នាំញៀនជិត1គីឡូក្រាមបើតាំងកម្ពុជាថ្មីប្រតិបត្តិការដ៏ក្តៅគគុកមួយរវាងកម្លាំងអាវុធហត្ថខេត្តនិងអ ுக ្រិតជនជួញដូរគ្រឿងញៀនចេញពីតំបន់ព្រំដែនកម្ពុជាឡាវក្នុងឃុំព្រះរំកិលទៅកាន់ក្រុងសៀមរាបត្រូវបានកម្លាំងអាវុធហត្ថដឹកនាំដោយឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីមេបញ្ជាការកងរាជអាវុធហត្ថខេត្តតាមប្រមាណស្ទាក់ចាប់បានកាលពីថ្ងៃទី16ខែកញ្ញានៅចំណុចភូមិចុងកៅស៊ូសង្កាត់ស្លកក្រាមក្រុងសៀមរាបខ្ញុំនិយាយពីភាសា Chronique bilingue
នៅក្នុងនីតិខ្ញុំនិយាយពីភាសារបស់យើងនៅក្នុងសប្តាហ៍នេះយើងមានបទបង្ហាញពីលោកហាសម្បត្តិ Le fait de qu'il n'y ait plus ça, que som dau dans cas son de mode joke, signal ni pi ni chi opokor, ni ka thua tum net tum nong នៅក្នុងសង្គមមនុស្សហើយដែលឧបករណ៍ទាំងនេះអនុញ្ញាតឲ្យគេបង្កើតបានជាប្រព័ន្ធនៃវាក្យសព្ទពិសេសនិងជាក់លាក់សម្រាប់ជាតិសាសន៍នីមួយៗ Ce langage peut être davantage divisé ou spécialisé dans les domaines spécifiques tels que l'économie, la médecine, les sciences ou encore et surtout le droit auquel nous allons porter notre attention pour la chronique d'aujourd'hui. ប៉ុន្តែថាភាសាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងច្បាប់ដោយសារតែច្បាប់ប្រើប្រាស់ភាសាដែលជាសំណុំនៃវាក្យសព្ទជាមធ្យោបាយដើម្បីកំណត់ពីវិធានគតិយុត្ត Autrement dit, si le droit peut être défini comme un ensemble des règles régissant la vie en société et sanctionné par la puissance publique, c'est grâce aux mots dans le langage que le droit peut faire valoir les modes de pensée, les valeurs et surtout les règles juridiques. ដោយនេះអត្ថិភាពនៃភាសាសម្រាប់វិស័យច្បាប់ពិតជាមានសារៈសំខាន់ទាំងក្នុងការផ្សព្វផ្សាយនៅវិធាននិងបទដ្ឋានគតិយុត្តនិងពិសេសនៅក្នុងការបកស្រាយនិងអនុវត្តច្បាប់ Parce que chaque thème est porteur de sens et a des conséquences sur le système juridique national. បើទោះជាភាសាច្បាប់មានចំណងតាក់ទងជិតស្និទ្ធជាមួយនឹងភាសាសាមញ្ញតែយើងអាចនិយាយបានថាចំណងតាក់ទងនេះស្ថិតនៅក្នុងកម្រិតមួយប៉ុណ្ណោះព្រោះយើងអាចសង្កេតឃើញថាភាសាច្បាប់បានពីសំណុំនៃវាក្យសព្ទដែលបានចងក្រងជាប្រព័ន្ធពិសេសសម្រាប់តែវិស័យច្បាប់ Parce que comme le droit a vocation à s'appliquer à tout individu, on pourrait légitimement supposer que les termes utilisés dans les règles de droit soient compréhensibles par tous, alors qu'en réalité, c'est tout à fait différent. Comme lire revientភាសាច្បាប់និងភាសាសាមញ្ញធម្មតាគឺដោយសារថាភាសាសាមញ្ញធម្មតាមិនមានលក្ខណៈជាក់លាក់សម្រាប់កំណត់នៃដល់វិធានច្បាប់នានាឲ្យបានប្រកប ហើយបើទោះជាពាក្យខ្លះត្រូវបានគេទាញចេញអំពីភាសាសាមញ្ញក្តីតែពាក្យនោះក៏ត្រូវមានការកំណត់ន័យដោយច្បាប់ជាមុនសិនមុននឹងអាចប្រើសម្រាប់បង្កើតជាវិធានច្បាប់ដាក់ឲ្យគោរព Par exemple, le mot bien en khmer est compris dans le langage courant tant en français qu'en khmer comme les biens qui sont visiblement les choses corporelles appropriées telles que la maison, le terrain, la voiture, les bijoux et d'autres effets personnels, alors qu'en droit français comme en droit cambodgien, les biens peuvent comprendre non seulement les biens corporels, mais aussi les biens incorporels tels que les actions et les droits de la propriété intellectuelle. ដូចគ្នានេះដែរចំពោះពាក្យថាបេតិកភណ្ឌនៅក្នុងភាសាសាមញ្ញសំដៅដល់ទ្រព្យសម្បត្តិឬក៏ជាកេរមរតកដែលសុទ្ធសឹងតែជាទ្រព្យសកម្មរបស់បុគ្គលម្នាក់មានប៉ុណ្ណោះចំណែកឯក្នុងភាសាច្បាប់ពាក្យបេតិកភណ្ឌនេះរួមបញ្ចូលថែមទាំងទ្រព្យអកម្មថែមទៀតដែលជាបំណុលរបស់បុគ្គលនោះជំពាក់គេ D'ailleurs, certains termes ne sont que la fiction juridique ou de pure création par le langage du droit, tels que la personne morale, nité bokul, prestation, tavkalek, droit réel, set prosya, rue set pondek, droit personnel, set bokul, etc., qui ne sont compris que par les juristes. ដោយនេះវាក្យសព្ទគតិយុត្តនីមួយៗមានអត្ថន័យជាក់លាក់ពិសេសដែលការប្រើប្រាស់មានភាពស្មុគស្មាញនិងទាមទារនូវចំណេះដឹងបច្ចេកទេសច្បាប់ហើយចំណេះដឹងបច្ចេកទេសនេះទៀតសោតតើតែជាអ្នកជំនាញដែលបានសិក្សាវិស័យនេះពោលគឺអ្នកច្បាប់ទើបអាចមានសមត្ថភាពនៅក្នុងការប្រើប្រាស់ភាសានេះបានត្រឹមត្រូវ Et d'ailleurs, pour aller un peu plus loin dans notre analyse, la complexité du droit et l'ampleur de la législation et des règles est aujourd'hui devenue telle que si le profane, c'est-à-dire les non-juristes, se heurte à une réelle barrière technique face au langage juridique, le juriste lui-même se heurte à son volume et à son extension. ព្រោះនៅពេលបច្ចុប្បន្នទន្ទឹមនឹងការរីកធំធាត់នៃវិស័យច្បាប់ដែលកាន់តែសម្បូរបែបនិងមានច្រើនផ្នែកបែងចែកជាច្រើនវិស័យការយល់ដឹងពីវាក្យសព្ទច្បាប់ទាំងមូលកាន់តែមានការលំបាកចំពោះអ្នកច្បាប់រហូតដល់តម្រូវឲ្យអ្នកច្បាប់ចាប់យកនៅជំនាញច្បាប់នៅក្នុងវិស័យឬក៏សាខាណាមួយនៃច្បាប់ក្រោយពីបញ្ចប់ថ្នាក់បរិញ្ញាបត្រដូចជាជំនាញខាងនីតិក្រុមហ៊ុននីតិសារពពន្ធនីតិព្រហ្មទណ្ឌធុរកិច្ចនីតិបច្ចេកវិទ្យាជាដើមឡើយ
Il est donc indéniable que le langage juridique dans son ensemble n'est pas nécessairement bien ou pleinement compris par un juriste dans un domaine juridique particulier, et il est d'autant plus vrai pour monsieur et madame tout le monde. ភាពដាច់ដោយឡែកនៃភាសាច្បាប់ពីភាសាសាមញ្ញឬពីភាសានៃវិស័យដទៃក៏ដោយសារតែភាសាច្បាប់មានតួនាទីចម្បងនៅក្នុងការកំណត់ពីវិធានបទដ្ឋានដែលជាមូលដ្ឋានច្បាប់និងយុត្តិធម៌នៅក្នុងប្រព័ន្ធច្បាប់នៃសង្គមជាតិនីមួយៗបើយោងតាមលោក Hankelsen ដែលជាអ្នកប្រាជ្ញច្បាប់សញ្ជាតិអូទ្រីសនិងអាមេរិកាំងនៅចុងសតវត្សទី19និងដែលជាស្ថាបនិកដ៏ល្បីនៃទ្រឹស្ដីនីតិវិជ្ជមានធ្លាប់បានលើកឡើងថាភាសាច្បាប់មានតួនាទីជាចម្បងគឺបង្កើតនៅវិធានបទដ្ឋានសម្រាប់ឲ្យចៅក្រមគោរពតាមនិងជាបន្តបន្ទាប់គឺបង្កើតនៅសិទ្ធិនិងកាតព្វកិច្ចសម្រាប់បុគ្គលគ្រប់រូប Dans un sens plus large, selon John Austin, philosophe anglais et théoricien des actes de langage du début du XXe siècle, le langage juridique englobe non seulement les termes formulés dans les règles et normes juridiques, mais également les termes juridiques et le discours juridique utilisés par les individus pour s'engager à faire une action forcée ou non, dirigée par les règles juridiques. ឧទាហរណ៍ដូចជាក្នុងការសរសេរកិច្ចសន្យានានាដែលទាមទារការពិចារណានៅក្នុងការប្រើប្រាស់ពាក្យបច្ចេកទេសនីមួយៗនៅក្នុងភាសាច្បាប់ដោយប្រយ័ត្នប្រយែងព្រោះការប្រើប្រាស់មិនត្រឹមត្រូវអាចនាំដល់ការបកស្រាយផ្សេងពីឆន្ទៈនៃភាគីកិច្ចសន្យានិងអាចនាំឲ្យមានចំនួនកើតឡើង Donc, dans ce contexte, le langage juridique a pour fonction de déterminer la situation juridique pour les relations entre les parties au contrat, car la précision des termes juridiques permet aux parties d'employer un terme sans en expliquer sa portée, sa signification et parfois même son contexte. យើងអាចលើកជាឧទាហរណ៍បាននៅក្នុងកិច្ចសន្យាជួលមានកិច្ចធានា en français contrat de bail avec cautionnement ដែលធ្វើឡើងរវាងលោកកជាកម្មសិទ្ធិករនៃអចលនវត្ថុកម្មវត្ថុនៃកិច្ចសន្យាជួលនិងអ្នកជួលលោកខហើយដែលក្នុងនោះក៏មានកិច្ចសន្យាធានារបស់លោកកចំពោះលោកកលើកាតព្វកិច្ចរបស់លោកខ ក្នុងសមត្ថកម្មនេះបើទោះជាកិច្ចសន្យាជួលមិនមានចែងអំពីកាតព្វកិច្ចរបស់លោកកក្តីក៏លោកកមានទំនួលខុសត្រូវតាមលក្ខខណ្ឌនៃវិធានគតិយុត្តស្តីពីកាតព្វកិច្ចនៃអ្នកធានាដែលមានចែងនៅក្នុងមាត្រា 903 និងបន្តបន្ទាប់នៃក្រមរដ្ឋប្រវេណីកម្ពុជាបច្ចុប្បន្ន Mais en somme, quelle que soit la perception sur les fonctions du langage juridique, décrire le droit, établir des normes, créer des obligations, le langage juridique a un caractère unificateur et propre au système juridique. បានសេចក្តីថារដ្ឋនីមួយៗមានច្បាប់និងភាសាច្បាប់របស់ខ្លួនដើម្បីចែងពីច្បាប់នោះ ភាសាច្បាប់ព្រមទាំងភាសាសាមញ្ញដែលបានប្រើប្រាស់សម្រាប់ចែងច្បាប់និងសរសេរកិច្ចសន្យានានាអាចឲ្យគេយល់បានដរាបណាភាសាច្បាប់និងភាសាសាមញ្ញនោះជាភាសានៃប្រព័ន្ធច្បាប់ជាតិនោះ Autrement dit, l'existence d'un langage juridique reflète l'unité du droit comme spécificité culturelle du système juridique qui l'a produit et l'enrichit constamment. បើទោះជាមានពេលខ្លះវិធានឬបទដ្ឋានគតិយុត្តមួយចំនួនជាកម្ចីពីប្រព័ន្ធច្បាប់បរទេសក៏វិធានទាំងនោះត្រូវឆ្លងកាត់ដំណាក់កាលនៃសមាហរណកម្មការផ្សព្វផ្សាយការបកស្រាយការអនុវត្តនិងអភិវឌ្ឍនៃភាសានៃប្រព័ន្ធច្បាប់ជាតិទើបវិធានឬបទដ្ឋានទាំងនោះអាចមានជីវិតរស់រវើកនៅក្នុងប្រព័ន្ធច្បាប់នោះបាន Il est donc évident que l'étudiant cambodgien qui poursuit ses études en droit français se heurtera à une double barrière, celle de la langue française et celle de la langue juridique. Et par la suite, les enseignements acquis en langue française, malgré la similarité dans la signification de certaines règles en droit cambodgien, doivent être confrontés au système juridique cambodgien en langue khmer avant d'être utiles pour lui dans la compréhension du droit cambodgien. ជារួមបើទោះជាភាសាច្បាប់មានប្រភពមួយផ្នែកពីភាសាសាមញ្ញហើយក៏កំពុងតែនៅបន្តមានទំនាក់ទំនងចាំបាច់នេះក្តីក៏គេគូយល់ថាភាសាច្បាប់ជាភាសាបច្ចេកទេសដោយឡែកដែលឆ្លុះបញ្ចាំងពីលក្ខណៈពិសេសនៃវប្បធម៌និងប្រព័ន្ធគតិយុត្តនីមួយៗ Notons également que ce langage juridique comporte des subdivisions qui sont autant multiples que les domaines juridiques existants et à venir.
ហើយដោយសារតែច្បាប់ជាសំណុំវិធានកិត្តិយសដែលចងជាប្រព័ន្ធភាសាច្បាប់ដើរតួនាទីដ៏សំខាន់នៅក្នុងការបង្រួបបង្រួមនិងរឹតចំណងនេះដែលជាលក្ខខណ្ឌចាំបាច់នៅក្នុងការលើកស្ទួយលក្ខខណ្ឌជីវិតការរីកធំធាត់ចីរភាពនិងវឌ្ឍនភាពនៃប្រព័ន្ធច្បាប់ជាតិទាំងមូលលោកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះបេក្ខភាពរបស់លោកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានជាដល់ទីបញ្ចប់ហើយកម្មវិធីព័ត៌មានដែលរៀបចំជូនដោយនាងខ្ញុំនឹងវិលមកជួបលោកនាងនៅម៉ោង 7 ដល់ម៉ោង 8 យប់នេះជាបន្តទៀតខ្ញុំសូមអរគុណដល់ Arthur ដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប្រតិដានិងសហការីនៃវិទ្យុបារាំង AFE សូមអរគុណសូមគោរពលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង